ពីរោតសៃយ៉ោសៃបោកមួយអូនមូលធ្វើគ្រប់បាត់ហើយចុងអូស៊ីបាត់ចាប់បាត់រមូលកំពើមួយបាត់ហ្នឹងមករមូលកំពើបណ្ដោយបាទប្រិមិត្តបងប្អូនឥឡូវនេះកំពើកំពុងតែដួលមួយបាត់ហើយបាទលេងរមូលកំពើមួយបាត់ហើយចាប់បាត់ហើយបាទលេងធ្ងន់ធ្ងររមូលកំពើបាត់ហើយមកឥឡូវគូប៉ែតជួយសម្រួលមើលមូលកំពើបាទហើយបាយខ ôi មួយគូវាយនិយាយខ្មងងរខឹងបាទមូលកំពើមួយមូលកំពើឡូវជួយសម្រួលឡែងអីយ៉ាងណាច្បាច់ច្បាច់តិចទៅវល់គ្រូតំណងវល់មិនកាច់អរិញផ្លត់កោជើងវល់ញ៉ោគាត់លេងយូរហើយណាចូលលោទៅជាប់សរសៃអញ្ចឹងញ៉ាំដល់ដាក់តកជំនួយលេងអីរត់ពីនឹងដល់ពេញលេងអីខៀវឡើងខៀវកំពើពើមូលពើលេបជើងបានមកចំហៀងឡើងមកយ៉ាជាបាត់លេងអីយ៉ាលោតទៅលោតកុំលោតចឹងឲ្យដើរសិនណាដើរស្រួលសិនណាយើងបាយអូស្មៃជើងស្បីបាទមកណែអាយ៉ាជាកេះបានមកដាច់បាទជម្រាបសួរប្រិមិត្តអរគុណបងប្អូនបាទនៅទស្សនាជាមួយនឹងការប្រកួតសិច្ចទី2បន្តមកបាទការប្រកួតនេះគឺរ៉ូតបាទ00អូនសៃបាទខាងនោះគឺកីឡាករមកពីខាងមេសាងកីឡាករលាក់មុខអាចកំបាំងបាទ12ស្មើលេង12ម៉ែត្រហើយខាងរ៉ូតសិច្ចទី1គឺចាញ់ឥឡូវនេះគឺសុំសងសឹកសិច្ចទី2បន្តមកបាទបកគេថាបកបាទវាយ 2m ឥឡូវនេះ 6m បកអញ្ចឹងបងប្អូនប្រិមិត្តបាទបញ្ជាក់ឲ្យច្បាស់បងប្អូនគាត់ថាបាទអេដមីនភូតអញ្ចឹងអត់ទេមានភូតទេមើលបាល់ដាក់លេងមែនតើបាទវាយច្រើនឥឡូវនេះបាទត្រីមកទាត់ស្វីសចេញបងរត់បាទបន្ទូឡើង2បាទស្វីសរាប់ពង2ហើយ2ទល់នឹង0ទាត់ស្វីសទម្លាក់មកអូនរត់3កូនអត់ឆ្លងទេឥឡូវនេះបាល់ដូរទៅខាងកីឡាករខាងមេសាងបាទឥឡូវបន្ទុក2បាទនាំមកបាទ2បន្ទុកនៅក្នុងដៃបាទខាងមេសាងបន្ទុក0ចុះអាយ៉ាតែប្រុសឯងឈើមួយនោះរុញទៅក្រោយខ្ញុំឈើទៅបាទកាប់ពីអូនរត់
បាទលើកឡើងខ្ពស់អូនទូចទូចពីរអាចកំមាំងនោះល្អដែរមើលមកល្អដែរនោះយកកាប់តែអូរូតបាទសេចទី1ចាញ់បន្តែសេចនេះសុំសងសឹកបាទបកវិញបាទគូបាល់ដកនេះគឺវាយច្រើននឹងកបេអូស៊ីបាត់ផ្លែនេះបងមកផ្លែដល់ហើយបាទឥឡូវនេះពិន្ទុ2ទល់នឹង0បងបាទតាត់ស្វីសចេញពីអូនរូតអាយ៉ាយោអើអាយ៉ាអាយ៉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 ាមិនចេញមកអីកាប់មួយទៀតបាទឈូសមួយយោអាយ៉ាផ្លែមួយឈូសទៅក្រោយយោយោមិនចេះអាយ៉ាយោឈូសមួយទៀតអូយខាងមិសាងកាប់ដល់ហើយមើលមកសៃឆ្វេងស្ដាំឆ្វេងស្ដាំយោអាយ៉ាកាប់ល្អមែនតើបងមកឈូសមួយទៀតអូបដូរខ្លួនយោតុបបានអូយតុបបានយោឈូសមួយទៀតតុបបានវិញយោបាទលើផ្លែដល់ហើយសៃយោអាយ៉ាឈូសខ្សែត្រង់កាប់ទៅវិញយោល្អដូចគ្នាបងអាយ៉ាសេចទី2ល្អមើលបងអូយតាក់ហ្វលេបាត់បងតាក់ហ្វលេបាត់បារីរីទស្សនាបន្តទីមុនបាទត្រីមតតស្វីសចេញមីកាឡាកខាងមេសាងបាទអាយ៉ាទៅមកនោះបាត់ឈូកខ្សែត្រង់កាប់អូយកាប់ដល់ចង់លីហួរហើយកាប់ស៊ីទេចឹងរុញទៅក្រោយយោខាងតាមមួយគេថាបានអាយ៉ាតម្លាក់មុខមួយ3កូនដាច់ចកេះបានមកដាច់ចកេះបាត់អូញាក់សាច់បាទ3កូនឥឡូវនេះបន្ទុះឡើង1ទល់នឹង2បាទញាស់ហើយបងមកខាងមេសាងឡាក៏អាចកំបាំងកបកបកចូលខ្យល់កាប់ពីខាងមេសាងអាយ៉ាទុកបានកាប់មួយទៀតរុញទៅក្រោយឈូសមួយទៀតអាយ៉ារុញចេញទៅក្រៅមុនបាទឥឡូវបាល់ដូរមកខាងរូតបាទបន្ទុក2ទល់1បាទតាត់ស្វីសចេញពីអូនរូតអើយោអាយ៉ាអើលាក់មុខមួយយោខ្វេខូចបាត់មកមកខ្វេស៊ីបាត់ហ្វែនហ្វែនហើយហ្វែនគ្រូបវឹកគ្រូបវឹកនៅក្រៅគ្រូបវឹកពាក់មួងអំយំចេញក្រៅបងមកចេញក្រៅបាទឥឡូវបាល់ដូរពិន្ទុ2ទល់1ដដែលបងមកត្រៀមតាត់ស្វីសចេញពីអូនរូតទៅវិញកាប់ត្រឡប់មកវិញបាទលើកទៅក្រោយបាទលើកឡើងខ្ពស់បាទឈូសពីអូនរូតបាទខ្ពស់ខ្ពស់ធ្វើខ្ពស់ខ្ពស់ចឹងអាយ៉ាកាប់មួយវិញយោកាប់វិញដែរអើបាទលើកឡើងខ្ពស់បងបាទអាយ៉ៃទៅពូតមែនលុយវាកាប់ហើយកាប់ហើយលុយហើយបាត់ត្រាងមកលើកាប់មួយទៀតបងបាទបាត់ត្រាងស្រែកទៅវាទេយកមកជួយមកចាក់ហ្មងឲ្យវាមកជួយដៃមកបាទលោតឡើងពោះអាយ៉ាខ្វេមួយអើអាយ៉ាຕົកបានអើកាលកលេមួយអើយ៉ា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 អើកាប់មួយទៀតអូຕົកបានកាប់មួយទៀតហើយអូកាប់កាប់ដោយលីហួរបាទមកកាប់កាប់ដល់ហើយអត់កាត់ទេដាក់ឲ្យចូលនៅហ្នឹងហើយល្បីហ្មងមានទេបាទឥឡូវតាត់ស្វីសទៅវិរោធឡាយទៅវិញរុញទៅក្រោយ
លេងតែលេងអត់មានទេអត់ទេដាក់ចូលនៅសំឡេងស៊ីនហ្មងយោមែនតែខ្ញុំអត់កាត់ទេទុកយោអូយកាប់ល្អមកមកយោអាបើយបើយកាប់មួយទៀតបាទឆ្វេងស្ដាំស៊ីនអើស៊ីឯគ្នាអាយ៉ាបាទអ្នកភូមិចង់កលិចកហើយងើបចុះងើបឡើងមកមកឆ្វេងស្ដាំចេញក្រៅបាត់បាទអ្នកទស្សនាបើលើបន្ទុកកណ្ដាលនេះ4បងបាទ4ទល់នឹង1 4បន្ទុកទល់នឹង1យោអាយ៉ាញាក់ចកេះ1អាយ៉ាមិនចាំទេយោកាប់មួយទៀតអាយ៉ាຕົកបានទូហ្នឹងទីអាយ៉ាຕົកបានវិញយោຕົកបានទៅវិញយោអូយោអាយ៉ាຕົកបានវិញយោអូយស៊ីបាត់មកស៊ីបាត់ហើយយោចារុញទៅក្រោយអរេងឯងចង់កាប់មួយទៀតមានម្ដងចូលមួយមកយោចង់ប៉ះមួយសម្លាញ់មានបើដល់អេតមានចិត្តយោយោយោបាយជ័យរបស់លេងដាក់ទឹកសុតម្ដបលេងលេងបាយញើសណាលេងលេងដាក់មើលទឹកសុតណាក់ដបបាយញើសទៀតទៀតក្នុងលើនេះឥឡូវតិចនេះលេងបានតែនៅហ្នឹងលេងកំណត់ដបសាច់លេងដាក់ទឹកសុតដបសាច់ដបសាច់អស់10ដបបាទខ្ញុំយោនោះឈូកពីអនរូតមើលតុបបានមកជួយយោបាទលើកឡើងខ្ពស់យោអាយ៉ាប្លោះកដាលរុញទៅក្រោយមកទៀតយោយោអើប្លងអើយអាយ៉ាយោកាប់ត្រឡប់មកវិញចេះស្អីនោះយោបាទគូនេះបានហ្វែនបាទហ្វែនមែនអូនេះវាភ្នាក់រលឹករលឹកអីចូលយោយោគាត់ឡើងលឺអំឡេងអីអីគាត់តែអំឡេងលឺយោអាយ៉ាអាយ៉ា3កូន1កាប់ហឹងអូកាប់ហឹងកយម៉ាយអូຕົកបានអើអានេះទៅអាយ៉ាផ្លែមួយទៀតហើយយោຕົកបានមួយទៀតដាក់មួយទៀតអាយ៉ាលេងយោយោយោអូយស៊ីបាត់មកស៊ីបាត់ទៅក្រោបើលើទេសនាបន្តមូនបាទបន្ទុក1ទល់នឹង4យោអាយ៉ាយោកាប់មកអូយຕົកបានយោឈូសមកមួយទៀតឯងកាប់តាមគ្នាតាមឯងអាយ៉ាតលាក់អូ3កូន1បាច់ចំខ្សែបាត់បន្ទុក2បាត់មកមក2គួងម៉ានណារត់3ហើយ3ហើយបងអូ3ហើយមកបាទ3ហើយប្រិមិត្តអស់គ្នា3ទល់នឹង4បាទខាងមេសាង3ហើយនេះពូខាងនេះ3ខាងនឹង4ណាអាយ៉ាកាប់ត្រឡប់ទៅវិញយោអូនទូចនឹងល្អដែរមកមកផ្លែដល់តាមឯងនេះឯងបាទលើកឡើងខ្ពស់កាប់មួយទៀតមួយទូកបោកមួយរុញទៅក្រោយមួយទៀតអាយ៉ាផ្លែហើយចាញ់ហ្នឹងទេអើអាយ៉ាយករោចេញក្រៅបាត់មកមកចេញក្រៅបាត់អត់អីទេបាទឥឡូវទស្សនាបន្តជាប់តែសំឡេងបានឆាប់ល្បីអូយលោតផ្លែមួយទៅព្រៃព្រៃប្រេងក្រោយមកមកមិនចឹងបើឥឡូវបាល់ដងបងបាទតាត់ស្វីសចេញពីខាងបាទមេសាងក្លាកកមេសាងចេះស្វី
អាយ៉ាអូយសៃច្បាស់ហ្នឹងអូនទូចមកមួយទៀតទប់បានវិញកាប់លឿនលឿនលឿនអញ្ចឹងសៃឈ្នះអីគេសៃអាយ៉ាកាប់មួយទៀតអូយទប់បានអូនរត់ដួលកាប់មួយទៀតយករត់អូយកាប់លឿនលឿនតែម្ដងបងបាទដល់កហើយបាទកាប់កាប់ចង់ផែលីហួរបងបាទបន្ទុះឡើង4ស្មើបាទឥឡូវធ្វើការធ្ងន់ហើយបាទអូនរត់បាទបន្ទុះ4ស្មើបងបាទត្រៀមតាត់ស្វីសមកមួយគ្រាប់ទៀតបាទលើកទៅក្រោយយករត់អានេះបងនិយាយជាគ្រូទៀតឡើងរត់ដល់គ្រូតោះគ្រូរងមកពពកហើយគ្រូរុញទៅក្រោយពុះមួយទៀតទប់បានដាក់អញ្ចឹងស៊ីណាពុះចេញក្រៅបាទមកចេញក្រៅបាទបន្ទុះ4ស្មើប្រិមត្តបងប្អូនបាទតាត់ស្វីសចេញវាអនរូតយកស្អីអាយ៉ារុញទៅក្រោយកាប់ទប់បានកាប់តាមគេតាមឯងអើអត់ឆ្លងបងអត់ឆ្លងបរោយបាទញាក់ចកេះមួយបាទបន្ទុះ4ស្មើបាទតាត់ស្វីសមកវិញបងបាទអាយ៉ាតប់បានអូយល្អហ្នឹងបងបាទសៃយកធំផាមួយយកយកអូដាច់ចកេះបាត់ទៅបាត់អូបាត់អីបាត់បាទឡើងបន្ទុះ5បងប្អូនបាទ5ទល់នឹង4អាស្រ័យតែគ្នាឯងភ័យត្រៃហ្នឹងហើយចៃមកដៃលើធំភ័យមកអើយអើបាត់3កូនមួយឡើងញ៉ាំទៅអ៊ីហ្គេតអូរុញទៅក្រោយចូលញ៉ាំក៏លេងភ័យដែរអូរុញទៅក្រោយមួយទៀតយកបាទកាប់ចឹងប្រហែលលីហួរនេះកាប់ពីរអីយ៉ាកាប់មួយទៀតកាប់ចឹងយ៉ាងស៊ីណាស់គេចូលអើយឡើងលើអើចោលសែយកបានពិសីយកបានពិសីកោតប់សៃយកសៃយកសៃយកសៃធូមិនកូនពិសីចាប់ពីរត់សៃយកសៃបោកមួយអូល្មូលធ្វើគ្រប់បាត់ហើយចុងអូស៊ីបាត់គេស៊ីដែរអូយ៉ាចាប់បាត់ល្មូលកពើមួយបាត់មកមកល្មូលកពើបដ ாய் បាទប្រិមិត្តបងប្អូនឥឡូវនេះកពើកំពុងតែដួលមួយបាត់ហើយបាទលេងល្មូលកពើមួយបាត់ហើយចាប់បាត់ហើយបាទលេងលេងធ្ងន់ធ្ងរកំពូលកពើបាត់ហើយមកឥឡូវគូប៉ែតជួយសម្រួលមើលមូលកពើបាទហើយបាយខ້ອຍមួយទៅវាយនិយាយខ្មោចក៏ប្រខឹងបាទមូលកពើមួយម៉ែមូលកពើឡូវជួយសម្រួលឡែងអីយ៉ាងណាច្បាច់ច្បាច់តិចទៅបើលោកគ្រូតំណងបើមិនកាច់អរិញផ្លត់កោជើងបើយោ
គាត់លេងយូរហើយចុះលោតទៅជាប់ខ្សែអញ្ចឹងញ៉ាំដល់ដាក់តកជំនួយទៅលេងអីរត់ពីនឹងដល់ពេញលេងអីខៀវឡើងខៀវកំកពើពើមូលពើលេបជើងបានមកចំហៀងឡើងមកយ៉ាជាបាត់លេងអីយ៉ាលោតលោតលោតកុំកុំលោតចឹងដើរសិនណាដើរស្រួលសិនណាជើងបាយអើលោកស្មៃជើងស្បៃបាទបាទឥឡូវនេះប្រិមិត្តអរគ្នាចាប់ផ្ដើមការប្រកួតបន្តបាទក្រោយពីលមូលកពើឥឡូវលេងបានវិញទៀតហើយពិន្ទុ6ខាងក្លាកកមូលកពើវិញ6ទល់នឹង4អាយ៉ាចេញក្រៅបាទមុំបាទបាទខាងអូនរ៉ូតអត់លមូលកពើទេបាទខាងក្លាកមកពីខាងមេសាងលមូលកពើបាទពិន្ទុខាងនោះ6ខាងអូនរ៉ូតពិន្ទុ4ចាញ់ក្រៅបាត់ហ្នឹងមកចាញ់ក្រៅបាត់ហើយពិន្ទុឡើង5បងប្អូនបាទ5 5ទល់នឹង6បាទឥឡូវត្រៀមតាត់ស្វីសមកគ្រាប់ទៀតអាយ៉ាស៊ីបាត់ហ្នឹងមកស៊ីបាត់ទៅហើយ6ស្មើបងមក6ស្មើបាទកណ្ដុងមានមន់បាក់ជើងមួយបាទអូននោះគាត់ឈឺជើងហើយគាត់លមូលកពើមកបានលមូលកពើនេះជួនគេថារោតមកអើយបាទឥឡូវនេះត្រៀមតាត់ស្វីសទៅមកគ្រាប់ទៀត6ស្មើបាទគាត់ផាយដីរឹងពេកគាត់លេងទៅលមូលកពើបីកូនមួយទៀតស៊ីបាត់មកស៊ីបាត់ទៅហើយទូឡើង7បាត់មក7បាត់ហើយ7ទល់នឹង7ទល់នឹង6បាទតាត់ស្វីសពីអូនរ៉ូតមកគ្រាប់ទៀតអរគុណកពើអាយ៉ាចេញក្រៅបាត់មកចេញក្រៅបាត់បាទឥឡូវតាត់ស្វីសមកគ្រាប់ទៀតចេញពីខាងមេសាងមកវិញបងបាទបាទលើកកាប់ពីអូនរ៉ូតអាយ៉ាខ្វែមួយរុញទៅក្រោយកាប់ត្រឡប់ទៅវិញយ៉ាឈូសមួយទៀតកាប់ឡើងខ្ពស់បងបាទអូបាល់នេះស៊ីបាត់មកមក7ស្មើអាលេខអេលេខឆ្វេងស្ដាំអត់ទេហើយទៅលេខបាល់ចូលដល់ចំក្រឹបបាទឥឡូវនេះ7ស្មើទាត់ស្វីសមកគ្រាប់ទៀតមកបាទបាទរុញទៅក្រោយយារ៉ោតខូចបាត់មុំបាទកាប់ស៊ីតែម្ដងឥឡូវបន្ទុក8ធ្វើការដូលីងមុំបាទ8ទល់នឹង7បាទឥឡូវទស្សនាបន្តមុំបាទទាត់ស្វីសបាទពីខាងបាទមេសាងបាទ1-1ចំខ្សែបាត់មុំបាទចំខ្សែបដោយបាទឥឡូវទាត់ស្វីសមកគ្រាប់ទៀតចាញ់ចាញ់ចាញ់មកលើទស្សនាបន្តមុនបាទទាត់ស្វីសទៅមកគ្រាប់ទៀត
អាយ៉ាវេអត់ឆ្លងបងបាទឆ្លងទេទូឡើង9បងបាទ9ទូឡើង7បាទ9ទូឡើង7បងបាទតាត់ស្វីសទៅមួយគ្រាប់ទៀតបាទឈូសមួយទៀតសីមួយទៀតបាទមកបាទបន្ទុកឡើង10បាទហើយ10បន្ទុកទូលឹង7បាទឥឡូវទាត់ស្វីសមកគ្រាប់ទៀតបាទកាប់ចង់ប្រហែលលីហួរហើយអាយ៉ាកាប់មួយទៀតមកបាទអាយ៉ាសៃតម្លាក់មុខកាប់ទៅមួយទៀតបាទរុញទៅក្រោយកាប់មួយទៀតល្អបាទសៃលែងរុះហើយបាទប្រើយុទ្ធសាស្ត្រអឺ11បាទមកបាទ11បាទទៅហើយបាទឡើយទស្សនាបន្តទៀតបងបាទត្រីមកតាត់ស្វីសពីខាងកលាករមេសាងបាទ6 7 11តម្លាក់មុខដាច់ចកេះបាទមកដាច់ចកេះបាទហើយបាទឡើយតាត់ស្វីសពីអូនរ៉ូតបាទ7ទល់នឹង11អាយ៉ាឈូសល្អមែនតើបងបាទមកមករត់រត់យូរកាប់ស្មើបលេតែម្ដងបងបាទចេះតែមុខចេះតែក្រោយមកមកចោលនេះមកចូលចូលចូលហាត់ហាត់ចូលចេញក្រៅបាត់មកបាទបាទ11ទៅនឹង7បាទតាត់ស្វីសទៅមកគ្រាប់ទៀតមកបាទអាយ៉ាកាប់ល្អមែនតើអូតម្លាក់មុខស៊ីទៅមកបាទស៊ីបាត់ហើយបាទលើបាល់ដោបងបាទចេញក្រៅបាទមកបន្ទុកឡើងខាងរ៉ូត8ទូលង11បាទឡើយតាត់ស្វីសមកគ្រាប់ទៀតចេញមួយទៀតបាទមកចេញមួយទៀតបាទ9ហ្នឹងបងមក9 11បាទឡើយតាត់ស្វីសមកគ្រាប់ទៀតអូស៊ីបាទមកស៊ីបាទឥឡូវនេះបន្ទុកឡើង10បងប្អូនមក10ទូនឹង11បាទឥឡូវត្រៀមបន្តទៀតបងបាទតាត់ស្វីសចេញពីអូនរ៉ូតបាទ10ទូនឹង11បងបាទចេញក្រៅបាទមកមក11ស្មើទៅហើយ11ស្មើមកមក11ស្មើបាទឥឡូវត្រីមកគ្រាប់ទៀតបងបាទ
បាទលើបន្ទុកឡើង12មកបាទ12ហើយ12ទៅឡើង11បាទលើទស្សនាបន្តមកបាទមកណែអាយ៉ាអូដាច់ចកេះបាទមកដាច់ចកេះបាទ13បាទមកមក13ហើយអូទុកវិញដែរផងទុកវិញនោផងកាពីណាបាទលមូលកពើមកមកលមូលកពើបាទឥឡូវទស្សនាបន្តទៀតបងប្អូនបាទបាទបន្ទុកខាងរ៉ូត13ហើយអាយ៉ាផ្លែដូចគ្នាបងប្អូនបាទអូសៃពេញនឹងហើយអាយ៉ាកាប់ហើយតម្លាក់មុខអូរុញទៅក្រោយកន្លែងដដែលចេញក្រៅបាត់មកមកចេញក្រៅបាត់បិស14បាទឥឡូវទាត់ស្វិសទៅមកគ្រាប់ទៀតបងបាទ11 13ត្រង់ទៀតមិនទាន់មានឱកាសអូ12បាទមកមក12បាទ12 13បាទបន្ទូ12 13ប្រិមត្តអស់គ្នាតាត់ស្វិសមកគ្រាប់ទៀតបាទគូនេះចាប់ផ្ដើមកដៅសាច់ហើយបាទចុងសាច់ហើយបាទហាក់បីដូចជាលេង1 2បាទរសាកលាក៏ខូចជើងមួយជាងអូយទៅប្រៃបាទបដូរខ្លួនមកគ្រាប់នេះបាទតុបអត់រួចទេបាទខាងនោះ2ខាងនេះមិនសិនតែ1បាទខាងនេះគាត់ឈឺជើងជួយបានទេបងបាទបាទលើទស្សនាបន្តមកបាទត្រៀមទាត់ស្វិសចេញពីរ៉ូតអាយ៉ាកាប់ត្រឡប់ទៅវិញអូ13ស្មើបាត់មកបាទតស៊ូមែន13ស្មើទៅហើយបងបាទបាទ13ស្មើបងបាទពីហ៊ានលុកមុខអីណាចូលចូលចូលអាយ៉ាឈូអូ14បាត់មកបាទ14បាត់ហើយអាយ៉ាជួយបំមេកលោកបាទចំហើយឲ្យដាក់បាត់ហ្នឹងគេបើគេដាច់ឈ្នះអាយរត់រត់ទៅទៅនេះទៅនេះគេមកមើលអូនចេញចូលចោលមកចូលចោលទៅចោលអូណាចូលចូលអូ14បាទមកបាទ14បាទ14បាទមកបាទបាទលើឱកាសផ្ដាច់មកបាទឱកាសផ្ដាច់ចេញពីខាងនេះវិញខាងមេសាំងបាទបដូរហើយបងបាទអាយ៉ាអូសាច់បាទមកបាទសាច់បាទហើយជ័យជំនះបាត់ហើយមកបាទជ័យជំនះបានមកខាងបាទកីឡាករខាងមេសាងបាទហើយមកបាទ15
15ទល់និង13បងបាទសាច់បាទហើយ 6m គ្រប់ទឹកបងបាទគ្រប់ទឹកហើយដល់កបងបាទអែមបាទរោតទប់អត់ជាប់ទេបងបាទអូយខ្លាំងមែនតើបាទបាទឈ្មោះអូនឌឺអូអែមបាទចង់ផែលីហួរមកល្អបាទអរគុណប្រិមិត្តសម្រាប់ការតាមដានទស្សនាវីដេអូមួយបាទ